ម្ដងម្ដងនេះខ្ញុំមានចំណាប់អារម្មណ៍រាសាចាប់អារម្មណ៍អីគេនេះចាប់អារម្មណ៍ខាងនោះឮភ្លេងបនហើយដល់ខាងនោះវិញឮដូចភ្លេងការអញ្ចឹងគេចាក់ភ្លេងឮឮហើយខាងនោះវិញឮតាអាចារ្យឲ្យពោហើយខាងនោះវិញឮសលេងចាក់បាសជើងក្រោខេឡង្កោរំពងរាសាអូយប៉ណ្ណឹងក៏ឆ្ងល់ដែរណូរដូវកាលនេះក៏ជារដូវកាលជាកសិករគេសប្បាយរីករាយព្រោះថាប្រមូលផលនេះដំណាំដាំដុះគេបានច្រើនអញ្ចឹងទៅអ្នកភូមិខ្លះក៏សំរុយសំកាក់បានច្រើនអញ្ចឹងទៅគាត់រៀបចំការប្រពន្ធការកូនហើយអ្នកខ្លះទៅគាត់ធ្វើបន់ដើម្បីសំកសលហើយមួយចំនួនទៀតអញ្ចឹងទៅគឺជួបជុំបងប្អូនមិត្តភ័ក្តិអីនៅមុខផ្ទះអញ្ចឹងទៅគេច្រៀងលេងណារ៉ែណូហ្នឹងហើយនឹងមកពីភាពឧស្សាហ៍របស់គាត់ខំប្រឹងរត់លុយទៅគាត់មានគាត់ធ្វើកម្មវិធីសប្បាយជុំបងប្អូនគាត់ចឹងណាហេវាថាយើងហត់នឿយក៏ត្រូវការលីឡំជាមួយនឹងការសប្បាយដែរទើបយើងគិតគ្រីថ្មីថ្មីទៀតទៅណូស៊ូមើលអ្នកដែលចាការគេកំពុងភួររស់ហ្នឹងណាតើគេដាំអីគេខ្ញុំមិនដឹងតើសាតើសាជួយចិត្តសួរសនួរតដែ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 រទីមើលឲ្យទីតើបើឲ្យទីខ្ញុំគិតថាដីនេះគេភួររស់ហើយចឹងបើគេដាំម្លឹកមិនទៅព្រោះឯខែក្តៅហ៎ខុសហើយគេដាំពោតហើយមិនដឹងគេដាំពោតចុះហីនេះមិនឃើញទេនេះមើលដើមពោតឯងគេភ្ជួរនៅសល់ពេញហ្នឹងឯងហើយមើលមុខនោះមិនចការពោតគេប៉ណ្ណាប៉ណ្ណៃមើលទេអីអូចការពោតធំហ្នឹងណាហ្នឹងហើយអូចការពោតនេះមើលកពួកពោតឡើងលិចលិចក្បាលហ្នឹងនេះហើយផ្លែឡើងធំធំតែសាពូតនឹងពូចពូតកំហំពូតសហ្នឹងពូតសហើយពូតសឲ្យប៉ិនប៉ិនពូតកំហំមិនដឹងសានេះដឹងសាតាគេសម្រាប់សម្រាប់យកពូចពូតល្អល្អយកមកដាំពូតនេះមើលទៅធំតណោដឹងសាកាច់ហ្មងណាហេអត់តនេះនៅស្ទើឯងតតែ5ថ្ងៃទៅមកទៅទៀតមកកាច់បានមើលប៉ិនប៉ិននេះនៅស្ទើឯងឃើញវាធំធំវិញស្មារប្រមូលផលបានឯងប៉ុណ្ណឹងអូនៅឯងហេណូមានលឺសលេងផោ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 ហេឮដល់នៅខាងមុខហ្នឹងមែននោះលឺនៅខាងមុខអូចាប់បានហាយកាខាងមុខគេប្រមូលផលពូតឯងតោះតែជួយគាត់ចឹងសំឡេងកាច់ពោតព្រោះតែសាខែប្រាំងដាំស្រោចទឹកដាំស្រោចទឹកដល់ពេលវាធំពេញប្រមូលផលយើងលួបានលុយមកដល់នោះជួយចាក់ឲ្យលឿនមកអាំងទៅទុកហ្នឹងនោះແນ່ທົມທົມຄະແນ່ທົມລໍກາຍປູດສູ້ລະສາຫັ້ນໃຫ້ອ້າຍຢ່າວ່າຖ້າສູ້ກະບານໂອ້ໃຫ້ຈໍາເນັ່ງກໍວ່າຖ້າຈໍາເນັ່ງໄປໄດ້ຢືມປະໂມພໍປູດອອກໃຫ້ນີ້ດາມດາມນັ້ນນະຄືແນ່ສົດທົມກິຕິງໃຫ້ຍົກມາຊ່ວຍອັດກູຊິຍໍຫາເລັກນະເລັກອັດໂອ້ມາພແລສໍປະໂມລອງອອກປີຈາກາໃຫ້ຊ្រັບບານເຈີມແມ່ນແຕ່ນខ្ញុំគិតថាគេរដូវនេះគឺជារដូវមួយដែលលោកពូសុបាយចិត្តមែនទេគ្រូចូលមានគួយយំណាស់មានប្រមូលផលមិនសុបាយចិត្តត្រូវហើយលោកពូពេលប្រមូលផលបានពោតចឹងណាលោកពូលក់ឆៅបោះឲ្យគេឬក៏យកទៅស្ងោរលក់ខ្លួនឯងយកទៅបោះឲ្យគេអូបាទបោះឲ្យអ្នកខាងប៉ែកគេលក់ពុតស្ងោរហ្នឹងហ៎ខ្នល់ចាអូខ្ញុំវិញជិះពោតអាំងខ្ញុំជិះពោតអាំងហេពោតស្ងោរក៏ឆ្ងាញ់តែសារជិះពោតអាំងហ្នឹងហើយខ្ញុំវិញជិះពោតឆាអ៎ពោតឆាឆ្ងាញ់ណាពោតឆាខ្ញុំចិត្តពោតអាំងនេះលោកពូអ្នកនេះធំធំមកខ្ញុំជឿរើសហ៎បាទអរគុណណាចាគឺរើយូរតិចចាលោកពូពោតឲ្យប្រមូលបានអញ្ចឹងហើយយើងបែងចែកជាប្រមាណប្រភេទទៅ3ប្រភេទមួយអូចាអានេះប្រភេទទី1ហ្នឹងមែនទេធំធំអញ្ចឹងទី1ចាអានេះប្រភេទទី2អូយើងតូចជាងនេះបន្តិចចុះប្រភេទទី3ហ៎ប្រភេទទី3គឺតិចអូតូចតូចវាងតិចតិចហ្នឹងហ្នឹងហើយតូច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 
បើមិនថាចាស់ចាស់ឬក៏ម៉ាក់ខ្ញុំអ៊ំខ្ញុំអីហ្នឹងពីច្រើនគាត់ថាចេះពោតកាច់ភ្លាមយកស្ងោផ្លែគឺផ្អែមឆ្ងាញ់ហ្មងប៉ុន្តែនៅពេលឆ្លងទន្លេពោតនឹងសាបប៉ុន្តែចាស់ចាស់គេនិយាយអញ្ចឹងមែនលោកគ្រូតនាងពោតតោថាឥឡូវអត់ទេលោកភ្លាមភ្លាមអញ្ចឹងឆ្ងាញ់ចាត្រូវហើយអានេះមកពីជំនាន់មុនគាត់និយាយអញ្ចឹងហើយតែឥឡូវវិញបាច់ឆ្លងទន្លេមានស្ពានមេឆ្លងដែរស្ពានហើយណាមួយគេហើយណាមួយទៀតចកាខ្វះអីចកាពោតក្រោយផ្ទះគេជិះឡានជិះម៉ូតូជិះលំអីមកដឹកយកទៅលក់ដល់មុខផ្ទះហ៎បោះឲ្យភ្លាមភ្លាមអញ្ចឹងបាត់ពោតញ៉ាំភ្លាមភ្លាមឆ្ងាញ់ហ្មងអែមយើងប្រឡេះក្របវាទៅលីងក៏ឆ្ងាញ់ដែរណូពោតថ្មីថ្មីចឹងណាផ្អែមឆ្ងាញ់ហើយក្របពោតវាទន់ទន់ចឹងថានទៅចិត្តពោតឆាហ្នឹងប្រឡេះក្របវាឆាឆ្ងាញ់ណាស់ដល់សារយើងចិត្តពោតអាំងអូលោកពូកាត់ដើមពោតយីតឲ្យគោលោកពូហ៎បាទបាទលោកពូហើយចិញ្ចឹមគោប៉ុណ្ណឹង4នឹមហ្មងអូ4នឹម4នឹមខ្ញុំគាត់ថាគេបានដើមពោតនេះល្អហើយគោព្រោះថាពោតមានខ្ជិលយហ៎ហ្នឹងហើយអាហារសុខភាពសម្រាប់គោហីគ្នានៅណូប្រមោពួតអស់ហ្នឹងមកប្រើសោះគាត់កាប់ដើមយកទៅឲ្យគោមកផ្លែអស់លីងហើយលោកពូមិនក៏ព្រមកាប់ដងគោគោក្រមើលមិនកាប់ប្រាក់ប្រាក់កណ្ដាលអញ្ចឹងអឺខាងក្រមើលរឹងពេកចាអូយើងជូនទៅវាធ្ងន់ធ្ងន់ទៀតហ្នឹងហើយអូណាមួយខែនេះសម្បោពួតផងតែសាខែនេះសម្បោប្រូមែនសម្បោសម្បោពួតនេះកាត់តែកណ្ដាលបានហ្នឹងហើយចៃយោណាមួយគាត់ពិបាកដឹកផងដល់ពេលនេះទៅគាត់កាប់មួយខែសម្បោពួតក៏កាប់ដល់ចុងតែនៅប្រមូលផលពួតចេះតែសាអើយគូឆ្ងាញ់មាត់ហ្មងបានពួតបៃតងសោះសោះចឹងហ្នឹងហើយមើលស្លឹកឡើងខ្ចីខ្ចីហ្មងណាអូគាត់កាប់លឿនណាស់នោះមកផ្លិតអស់លីងអូចំការពួតជួខាងខ្ញុំធំធំពួតពួតតែសាណែហ្នឹងហើយពេញប្រមូលផលហ៎ហ្នឹងហើយអេតែឆ្ងល់មិនខាងណាគេអត់តន់កាច់ទេហើយមើលកណាត់ខាងណាគេកាច់អស់ចឹងទៅសាគេបងកាច់ទាំងអស់ហ្មងទៅទៅសាតាកែគេតម្រូវតាមអ្នកមកទិញពោតម៉ៅពោតគេហ្នឹងណាព្រោះថាគេយកពោតទៅស្ងោលក់ភ្លាមភ្លាមអាំងលក់ស្ងោលក់ភ្លាមភ្លាមបើស្អីតែយើងកាច់ប្រមូលមិនអត់ទាំងអស់ចុះអូទៅហូបបើគេលក់សល់មិនទៅពោតទុកមួយថ្ងៃពីរថ្ងៃស្ដាប់លេងឆ្ងាញ់ហើយអញ្ចឹងគេកាច់លក់ប៉ុណ្្នឹងសិននៅពេលណាដែលគេខ្វះគេមកកាច់ពីចកាទៀតទៅអូមួយយ៉ាងនេះទៅណោះគេលក់គេដឹងប្រមាណថាមួយថ្ងៃហ្នឹងលក់អស់ប៉ុណ្ណាគេកាច់ប៉ុណ្្នឹងគេមិនចេះកាច់ទាំងអស់ទៅនាំពោតសាបហើយដល់ពេលអ្នកទិញញ៉ាំអត់ឆ្ងាញ់ថាពោតអត់ល្អហើយថាពោតល្អដល់ពេលយើងកាច់ភ្លាមថ្មីៗស្រស់ស្អាតយកទៅឆ្ងោឆ្ងាញ់ការពោតខាងនេះប្រមូលផលបានទេតាសានៅឯក៏4-10ថ្ងៃទៀតហ៎ព្រោះសក់ពោតនេះវានៅរៀងស្រស់ៗឡើយតើរៀងស្ពំស្ពូនស្ពូនមិនអាចប្រមូលផលបានស្មើប្រមូលផលបានហើយមិញនៅហេដល់ផុតចំការពោតដល់ចំការពេញប៉ោះម្ដងមិននឹងដបទូចទូចឡើយហ្នឹងហេយើមើលរ៉េណូយើមិនធ្លាប់បានតលេងនៅក្នុងភូមិកោមែនទេហ្នឹងហើយពេញប៉ោះគេណែដល់ដល់កពស់ពស់ណែហើយផ្លែឡើងពេញហ្នឹងហ្មងតែនេះវាតោងឡើងមិនកើតទេសាហ៎មិនថាឡើងកើតណែជាមួយទៀតណាគេយកខ្សែមកចងចែដល់ពេលខ្ពស់ធម្មនេះទឹកយកចងធម្មនេះធម្មនេះរហូតបាំងពោះហ្នឹងហើយចងដេញរហូតដល់វាខ្ពស់តាមឈើហ្នឹងទៅចាំបានផ្លែយើងប្រមូលបានផលបានច្រើនដោយសារតែនៅទីនេះដីមានជីវជាតិអញ្ចឹងទៅតំណាំដាំដុះគឺល្អដូចជាពេញប៉ោះនេះអញ្ចឹងយើងគ្រាន់តែស្រោចទឹកឲ្យវាគ្រប់គ្រាន់ហ្នឹងទៅអូមើលដុះឡើងល្អហ្មងប៉ុន្តែស្មៅក៏វាលាស់មកដែរតែបើមិនដូច្នេះយើងខ្ជិលអត់ធ្វើស្មៅពេញប៉ោះយើងមកប្រមូលផលមិនបានហ្នឹងហើយបើយើងអត់ធ្វើស្មៅស្មៅនឹងស៊ីជីពេញប៉ោះអលីងអូញ៉ែសុនណាមីញ៉ែសុនណាមីចាអូហើយពេញប៉ោះអីហ្នឹងមីងពេញប៉ោះឆាលីពេញប៉ោះឆាលីឆាលីហើយនឹងដាំរយៈពេលប៉ុន្មានខែណាមីងនឹងដាំរយៈពេលវាបានបេះ3ខែជាងបងតាំងពីដាំមក3ខែជាងយើងបេះបានចាឥឡូវអ្នកចាញ់ផ្លែអញ្ចឹងសរយៈពេលប៉ុន្មានថ្ងៃទៀតបេះបានណាមីងនោះ
នោះប្រហែលជាកន្លះខែទៀតអូនៅពេលដែលវាចេញក្តាប់ប៉ុណ្ណេះកន្លះខែក្រោយប្រមូលផលវាលក់បានហើយហ្នឹងហើយហើយនៅមានដល់ពេលចាប់ដើមប្រមូលផលផ្លែវាលក់ប្រហែលទៅហុំប៉ុណ្ណាណែមីងប៉ុនមេដៃមេជើងវិញប៉ុះអូអាពេញប៉ោះតូចតូចដល់ពេលទូចទូចហ្នឹងមិនមែនពេញប៉ោះមូមូធំធំណាមែនទេពេញប៉ោះធំធំហ្នឹងសម្រាប់យកឆាយកអីបើតាពេញប៉ោះតូចតូចនេះពេលយើងញ៉ាំវាហើយវាជាគឺបុកលហុកអីហ៎អញ្ចឹងគេត្រូវមួយពូជពីរមួយពូជពីរយកដាក់បងទៅឆ្ងាញ់ណាស់រ៉េណូហើយដល់ពេលមើលត្រូវឲ្យមានពណ៌ក្រហមហ្នឹងពណ៌ក្រហមហ្នឹងគេប្រមូលមែនទេមីងចាពីទុំចាហើយពណ៌ខៀវគេស្អីបើចង់យកគេយកពណ៌ក្រហមក្រហមហើយមើលមួយតកាពេញប៉ោះសុទ្ធតែស្មៅទប់ទល់ហ្មងបើសិនយកអត់សម្អាតស្មៅមើលទៅពេញប៉ោះខ្លាល្អណាមីងណូអត់មានខ្លាអូគេបើជីពេញប៉ោះហ៎តែមីងដាំពេញប៉ោះទៅពេញប៉ោះឆាលីហ្នឹងតើមីងឯងពេញប៉ោះមកក្រាំទីដែរអូមកចឹងឃើញខាងនោះវាខុសគ្នារៀងវាចេញមកយ៉ាងមូមូអាហ្នឹងពេញប៉ោះមកក្រាំណាមីងណូចាពេញប៉ោះមកក្រាំអូហើយយើងប្រមូលផលវាមិនទៅប៉ុណ្ណឹងប្រមូលបានអត់អត់តាន់បានទេតើវាទុំមិនគេប្រមូលផលអូតើទុំក្រហមក្រហមមីងណូចាអូហើយដល់ពេលបានប្រមូលផលមកអីចឹងណាមីងបេះយកទៅលក់នៅទីផ្សារម្ល៉េះឬក៏មិនណាមីងគេមកទិញដល់ហ្នឹងអូមកទិញដល់ហ្នឹងហ្មងណូហ្នឹងហើយចឹងមីងដាំទៅពេញប៉ោះហេដាំពេញប៉ោះហើយខាត់ណាកាត់អស់ហើយអូខាត់ណាគេក៏ប្រមូលផលខាត់ណាទៀតក៏ប្រមូលផលពេញប៉ោះទៀតហ្នឹងហើយហើយទៅនេះក៏ធ្វើស្មៅនៅតាមរងពេញប៉ោះឆាលីហ៎ហ្នឹងហើយដូចនិយាយមិញចឹងហ្នឹងហើយបាត់ធ្វើស្មៅទេនៅវាស៊ីជីពេញប៉ោះអស់ហើយតែស្មៅដុះលឿនណោះហ្នឹងហើយអូរណោឲ្យមួយផ្លែណាមកដើមផ្លែឡើងពេញហ្នឹងហ្មងណាតែប៉ុណ្្នឹងយើងប្រមូលផលតបានហើយមីងណោះតោះយើងទុំចារៀងពណ៌លឿងពណ៌ក្រហមណោះខាងនោះអត់មានរៀងក្រហមលឿងណោះអូមែនណាមានទុំណោះពេញប៉ោះធម្មតាយើងពណ៌បៃតងយើងចាស់តិចហ្នឹងយើងអាចបេះយកទៅធ្វើជ្រូកពេញប៉ោះធ្វើសឡឬឆាយបានហើយដល់ពេលពេញប៉ោះមួយថ្ងៃទៅតពណ៌រៀងក្រហមរៀងលឿងបេះបានតែមានភាពពណ៌ចាស់ចែបានយើងអាចប្រមូលផលបានហើយយើងយកទៅធ្វើម្ហូបឬក៏យើងយកធ្វើទឹកត្រីពេញប៉ោះឲ្យតាមចិត្តដោយសារដីស្រុកយើងមានជីវជាតិរសាយើងដាំដុះដំណាំអីក៏បានផលល្អដែរបាទតែចំការហ្នឹងគាត់ដាំពេញប៉ោះឆាលីទាំងអស់ហ្មងដូចហ្នឹងដំបូងខ្ញុំគិតថាពេញប៉ោះឆាលីហ្នឹងនាំពូជពីស្រុកគេយកមកលក់នៅស្រុកខ្មែរតើដូចថាឃើញនៅក្នុងផ្សារទំនើបគឺដាក់លក់ច្រើនហ៎តែក៏ពិតដាំដុះនៅស្រុកខ្មែរយ៉ាងសោះកាលពីមុនប្រទេសរបស់យើងក្រខ្សត់មិនសូវមានទេអាដំណាំផ្លែចម្លែកអីចឹងហ៎តែឥឡូវនេះដូចថាតកសកលយើងអត់សារអញ្ចឹងទៅបែរហៅពូជដំណាំមកពីស្រុកគេក៏យើងអាចយកដាំដុះបានដែរតែបើសិនជាឲ្យខ្ញុំដាំដុះពេញប៉ោះហ្នឹងវិញដូចថាខ្ញុំដាំពេញប៉ោះអីគេមកងាយដោយសារពីប៉ុមកងាមើលទៅនេះរសាយកាន់ហ្នឹងគេធំធំតែ4 10មួយគីឡូហើយដល់ពេលនេះទូចប៉ិនមេដៃមេជើងហ្នឹងអញ្ចឹងដឹងប្រមាណបានមួយគីឡូអញ្ចឹងលក់អត់ចំណេញទេអានេះចំណេញជាងក៏ពិតម្យ៉ាងម្នាក់ឯងព្រោះថាតម្លៃពេញប៉ុមកងាហ្នឹងពេញប៉ុថាលីគឺមានតម្លៃខុសគ្នាមកងានេះប៉ុណ្ណឹងបើសិនណាយើងគិតថា4 10វិញមួយគីឡូមែនតែយើងលក់បានតែមួយគីឡូ3,500អីទេតែបើពេញប៉ុថាលីវិញមកគីឡូបើ4,500ទៅ5,000អូជឿថាឆាលីថ្លៃជាងនោះហ្នឹងហើយទោះបីវាតូចប៉ុន្តែមានតម្លៃថ្លៃអបកាលហុងអបកាលហុងដងក្នុងព្រឹកសាកាជាតិណានាសូមប្រាថ្នាឲ្យល្អលើគេកាជាតិណានាសូមប្រាថ្នាឲ្យល្អលើគេឆ្ងល់ដែរដាសាក៏វិញនិពន្ធហ្នឹងតែឃើញការលហុងក៏គាត់អាចនិពន្ធមកចម្រៀងបានដែរណោះអាដាសាតែគាត់ចោះមកតការលហុងផ្ទាល់ចាំតែឃើញនិពន្ធចេញហ្នឹងណាតែមើលលហុងនៅទីនេះមានពណ៌បៃតងអាខ្លាំងពណ៌ស្វាយនេះឃើញទេអូអារីអាពណ៌ស្វាយហ្នឹងគេហៅលហុងលាក់លហុងលាក់ហ្នឹងឯងជំនួយមើលផ្លែអូមើលផ្លែវាស្តៀងតម្លៃដាសាហ្នឹងឯង
តែគ្រាន់តែរណោអត់តន់ធំទេណាវាអត់តន់ពេញប្រមោផលទេបើហើយវាធំប្រមោផលវិញហើយនិយាយទៅគឺល្អល្អហ្មងហើយបើហាទុំវិញផ្អែមឆ្ងាញ់បើសិនណាអ្នកខ្លះគេចូលចិត្តញ៉ាំលៀបស្គីស្គីវាពណ៌វាដូចពងមាន់ពងមាន់ណោស្រួយស្រួយអូឆ្ងាញ់ណាស់រណោណោមើលនៅក្រោមน้ําល្ហុងមានប្រទេសទៀតរសានោះហ្នឹងដាំអត់ឲ្យសល់ដីហ្មងហ៎ហើយយកប្រមោផលល្ហុងដល់បន្ទាប់មកយើងមានប្រទេសទៀតអូសំប្រសើរកសិករនៅតំបន់នេះមករសាមើលការដាំដុះរបស់គាត់មានបច្ចេកទេសល្អមើលមេឃឡើងក្តៅហែងប៉ុន្តែការដាំដុះរបស់គាត់ខាត់ណានទៅល្អហ្មងហ៎ណូហើយណូអាចមើលណូដេកក្នុងចការគាត់ទេហ៎នេះសតតិយោទឹកដែលគេប្រកបនឹងដែលថានៅទីនេះគឺមានប្រភពទឹកគ្រប់គ្រាន់សម្រាប់ស្រោចស្រពដំណាំអញ្ចឹងមិនធ្វើឲ្យមិនថាខាត់ណាមិនថាដំណាំអីផ្សេងផ្សេងនៅទីនេះគឺស្រស់ប្រហ្មងចឹងថាទោះមេឃក្តៅយ៉ាងណាគាត់ដាំគាត់មានប្រភពទឹកច្បាស់លាស់អញ្ចឹងមិនចាញ់ដំណាំនៅក្នុងរោងដំណាំទេណូត្រូវហើយទោះបីថាគាត់ដាំនៅក្រៅរោងអត់មានដបោក៏ខាត់ណារបស់គាត់នៅតែល្អនេះធំធំល្អតាមទីកានេះធំធំល្មមល្មមហ្នឹងចំការខាត់ណានេះពេលប្រមូលផលស្រុកគ្នាវិញទេសាមិនតិចលួយទេបើឈរយ៉ាងហ្នឹងហ្នឹងហ៎នេះអាមុខខ្ញុំល្មមប្រមូលផលហ្នឹងអូមុខរបស់ឯងហ្នឹងល្មមហ្មងល្មមកាត់ហ្មងប៉ុន្តែនៅមុខខ្ញុំនេះវិញពីថ្ងៃទៀតបានល្មមកាត់ព្រោះវានៅស្ទើរបន្តិចឃើញខាត់ណាហ្នឹងឃ្លានខាត់ណាឆាសាច់គោទេសាចូលចិត្តហ្មងហ្នឹងហើយហើយបើមិនចឹងទេខាត់ណានេះយើងពុះវាជាបួនហើយយើងយកស្ងោហើយយកធ្វើជាមលក់វិញក៏ឆ្ងាញ់ដែរហ្នឹងហើយខ្ញុំអាចបែងចែកកសិករទៅជា2ប្រភេទអាសាពីរប្រភេទបែងចែកមកយើបែងចែកជាកសិករណាកសិករនៅតំបន់ក្តៅនិងកសិករត្រជាក់ក្តៅមិនត្រជាក់អ្មេចនិយាយមើលកសិករក្តៅនេះដាំខាត់ណាដាំល្ហុងដាំពោតដាំអីហ្នឹងសិតតែកសិករក្តៅហើយអូហើយចុះកសិករត្រជាក់កសិករត្រជាក់ដូចជាដាំស្វាយដាំខ្នោដាំសាវម៉ៅអីហ្នឹងដាំដោយសាយដោយសារដាំឈើខ្ពស់ខ្ពស់មិនទៅគាត់តែអ៊ីងត្រជាក់ជាងកសិករដាំល្ហុងដាំអីហ្នឹងក្តៅដាំឈើខ្ពស់ខ្ពស់ធ្វើការក្រុមមលោកត្រជាក់ហ្នឹងហើយនៅនោះអាចឲ្យក្តៅក្តៅជាក់ក្តៅជាក់មិនហូរលុយហូរកាក់ទេចុះប្រជាណាតាថាកសិករក្តៅមិនកសិករត្រជាក់មិនណារ៉េណូណោឃើញសួនប្រឡាយនៅខាងមកគាត់មានស្កាណាយគេខ្លាយគេទេបងអត់ដឹងទេដោយសារឆ្ងាយពេកចាំចូលទៅចិត្តចាំខ្ញុំប្រាប់មកចូលទេមើលក្តាមអីគេឆ្លើយថាអត់ដឹងហ្មងដោយសារមើលក្លិនវាក៏ទីមិនដឹងទេហ្នឹងធ្លាប់ញ៉ាំជ្រូកមីងអត់អូនឹងមីងហ្នឹងហ្នឹងហើយធ្លាប់តែឃើញវាស្លោកហើយគេយកទៅធ្វើជ្រូកហ្នឹងហើយញ៉ាំមួយថៃអាំងអូដល់ពេលឥឡូវមកឃើញដើមស្រស់ស្អាតអត់ស្គាល់ហ្មងដល់ឃើញដើមស្រស់ចឹងមើលអត់ដឹងលេងនេះណ៎អ្នកមីងកំពុងតែប្រមូលផលមីងហ្នឹងអ្នកមីងជំនាញទួចាអូអូមីងនេះគេអត់ច្រូតវាមីងនោះគេកាត់តែចុងចុងចឹងកាត់ចុងចុងហើយយកមានស្កាទៀតចាអូអញ្ចឹងបើនេះណោះនេះលឺលឺនេះអានេះអាខ្លីខ្លីយើងអាចចាត់ទៅបានចាហើយរយៈពេលប៉ុន្មានយើងអាចប្រមូលផលវាបានតាំងពីដើមមកមិញអឺតាំងពីដើមមកកាត់ប្រហែលជា4 10 20ដងហើយអូអញ្ចឹងបើឲ្យគេដាំតែម្ដងហើយយើងប្រមូលផលបានច្រើនដងដែរអញ្ចឹងហ៎ចាហើយដល់ពេលដាំមកមិញហ្នឹងងាយស្រួលដាំដែរអ្នកមិញងាយស្រួលតាបើគាត់បាក់ដាក់ទឹកតិចអូចាំបានគេមកមិញនេះត្រូវការទឹកខ្លាំងដែរអញ្ចឹងមកនឹងជួយកាន់មកក្នុងមួយទឹកដាក់ម្ដងមួយទឹកស្រោចទឹកម្ដងចាបូមដាក់ហ្មងហ្នឹងហើយដល់ពេលអ្នកមីងនេះមីងនេះប្រមូលផលហើយចឹងអ្នកមីងជក់លក់ខ្លួនឯងមែនទេអ្នកមីងលក់ខ្លួនឯងអត់លក់ស្រស់ហើយណោះលក់ស្រស់ហោះដល់ជក់អញ្ចឹងបានថាចេះអ្នកមីងដាំខ្លួនឯងប្រមូលផលមកធ្វើជាជក់លក់ខ្លួនឯងទៀតហើយបើនិយាយពីជក់មីងនេះវិញណានឹកឃើញថៃអាំងហើយណោះជាផ្សេងថៃដែងអូឆ្ងាញ់មកបន្តជាមួយនឹងជក់មីងហ្នឹងខ្វះអត់បានទេដោយសារតែយើងសាបសាបដាក់មួយជួមមីងត្រូវហ្មងនេះហាក់ជាភាពអសាររបស់កសិករឃើញដីទំហំដីតូចល្មមគាត់អាចដាំមីងលក់បានហើយប្រមូលផលមកគាត់យកទៅជក់លក់ខ្លួនឯងទៀត
ឲ្យតែយើងអាសាមិនខ្វះទេរេណូមុខរបរមានច្រើនណាស់អ្នកមីងទៅពេលប្រមូលផលហើយយកទៅជ្រក់លក់ចឹងអ្នកមីងលក់ជាកញ្ចប់ឬក៏លក់មិនខ្មិចអ្នកមីងអូលក់ជាកំប៉ុងក្នុងអូលក់ជាកំប៉ុងហ្មងកំប៉ុងហ្នឹងកំប៉ុងកំប៉ុងទំហំទំងន់នេះប៉ុន្មានទៅកន្លះគីឡូ10000អ្នកកំប៉ុងខ្ញុំធ្លាប់ទិញថងថងហ្នឹងហើយអាហ្នឹងយើងនេះយើងលក្ខណៈបើ